53ទំព័រ68សម្ដែងថាព្រះបាទត្រសក់ផ្អែមបានឡើងសោយរាជ្យនៅពុទ្ធសករាជ1834ត្រូវនឹងគ្រិស្តសករាជ1290ថ្ងៃ11កើតខែផល្គុនម៉ោង9ព្រឹកក្នុងព្រះជន្មាយុ70ព្រះវស្សាដោយព្រះរាជាអង្គនេះមានព្រះកិត្តិនាមល្បីរន្ទឺថាជាក្សត្រទ្រង់ទស្សពិតរាជធរប្រសើរថ្លៃថ្លានិងធ្វើឲ្យរស់ឡើងវិញនៅរតនវត្ថុទាំង5គឺព្រះកែវមរកតព្រះត្រៃបិដកគ្រឿងបញ្ចក្សត្រព្រះគ្រូបរោហិតទាំង7និងសម្ដេចព្រះអិនគោរពពិជ័យហោរាព្រមទាំងបានកសាងប្រាសាទបូជនីយដ្ឋានគេដំណើរជាច្រើនទើបផលិតកម្មយើងខ្ញុំរៀបចំជាខ្សែវីដេអូនេះឡើងសម្រាប់ជំនាញជនខ្មែរដែលស្រឡាញ់ចង់រសារការពារនៅវប្បធម៌ប្រវត្តិសាស្ត្រខ្មែរនិងសិក្សាស្រាវជ្រាវគ្រប់សម័យកាលតរៀងទៅណែម៉ាវីលឿនឡើងថ្ងៃរះខ្ពស់ណាស់ហើយក្រែងទៅមិនទាន់ពេលតបោះឆាន់ណាព្រោះផ្លូវឆ្ងាយផងម្នៃទេឪវីរួចរាល់អស់ហើយឪវីឯងរៀបចំតែរទេះគោឲ្យហាយទៅណាអេកូនពុកកូនរៀបចំរួចអស់ហើយឯកូនឯងចាស់ពុកអញ្ចឹងពុកយកទៅហើយណាពុកកំភ្លេចយកថ្នាំកំបោរមនុស្សស្លាប់ទឹកចាស់លោកតាបោះផងកាលពីមុនខ្ញុំឃើញខ្លាក់គាត់ចិត្តអស់ហើយណាពុកអើមិនអីទេពុកបានរៀបចំរួចអស់ទៅហើយណែពុកទៅរៀបចំចាំម៉ែឯងនៅទីមុនហើយណាឲ្យលឿនតិចឡើងហើយនេះកន្ទូចឯងកំភ្លេចតែបេះផ្កាឈូកនៅក្រោយផ្ទះនឹងយកទៀនធូបមកឲ្យម៉ែផងចាទៅម្ដងនេះម៉ែមកជិះសុំឲ្យលោកតាបោះជួយទូសទាយតើគូប្រេងឯងនៅដល់ណាហើយនឹងសុំទឹកមុនឲ្យលោកប្រោះព្រំឯងឲ្យឆាប់មានប្តីនឹងគេទៅណានៅដល់ណាទៀតកូនគេមានប្តីអស់មកភូមិទៅហើយនៅតែឯងម្នាក់ឯងមិនស្អីទេម៉ែខ្ញុំមិនចង់បានប្តីបានអីទេមិនចង់បានយ៉ាងម៉េចតើបានចៃឯណាបន្តពូជនឹងគេបើពុកម៉ែកាន់តែចាស់ណាស់ហើយម៉ែផ្កាធូបទៀនខ្ញុំរៀបចំរួចហើយម៉ែប្រញាប់ទៅចាស់ណោះពុកចាំម៉ែនៅរទេះយូរហើយណែម៉ែវាអើយអើលឿនតិចមកទៅហើយមកឲ្យចាំតិចទៅម៉ែតើកូនចាំម៉ែអើកទូយកុំភ្លេចមើលសារស្រូវផងណាព្រោះពុកហើយម៉ែទៅយូរបន្តិចហើយថ្ងៃអាសិលទើបត្រឡប់មកវិញចាប់ពុកណែម៉ែអើយអើអើយអឺទៅស្ពឹកមកអើណែម៉ែម៉ែម៉ែមកទៅលេងខាងនោះទៀតអើអើបងមេឃុំអ្នកសនខ្ញុំបិណ្ឌនេះគិតនាំគ្នាទៅវត្តណាហ្នឹងអូមិនបានទៅវត្តដូចជាដូចឯងទេគឺទៅអាស្រមរបស់ព្រះបន្ទុំតបោះទៀតហើយព្រោះធ្លាប់យកចង្ហាន់ទៅប្រគេនលោករាល់តែដងហើយលោកតែងតែប្រទានពរឲ្យបានសុខសប្បាយរកស៊ីរីចម្រើនបានគួរសមដែរណាបើអញ្ចឹងយើងគិតទៅអាស្រមព្រះបន្ទុំតបោះតែម្ដងទេព្រោះលឺល្បីថាលោកតបោះហ្នឹងប្រកែកណាត្រូវហើយអ្នកកែនិយឿននេះអ្នកមិនដឹងទេខ្ញុំបានឮមេតបចាស់ចាស់ក្នុងរាជការដំបងកញ្ញូងបាននិយាយថាព្រះបន្ទុំតាបោះជាពុយពងអង្គស័ក្តិទៀតផងប្រហែលជាបែបនឹងទេដឹងបានជាព្រះអង្គមិនព្រមទៅបួសនៅវត្តលីឡំជាមួយព្រះសង្ឃឯទៀត
ើប្រកាសជាបែបនឹងហើយគឺបន្ទាប់ពីដំបងក្រញូងបានជ្រែករៀបធ្វើគុតប្របាទចក្រពតិរាជជាព្រះបិតាព្រះបទុមកុមារដែលត្រូវជាបរិជ្ជបុត្រព្រះអគ្គមហេសីមួយអង្គនោះបានភៀសប្រកាយមកបួសជាមហាឥសីនៅភ្នំខ្ជុលនោះដោយសម្រេចប្រតិថាមិនវិលទៅសងសឹកឬទៅវក់វីជាមួយបញ្ហារីកបលាំងវិញជាដាច់ខាតហើយព្រះអង្គបដិញ្ញាថានឹងសាងព្រះភ្នួររហូតអស់មួយជីវិតដោយដាច់អហង្ការពីកាមកិលេសតណ្ហាទាំងពួងលោកបងមឿនដឹងរឿងរ៉ាវនេះច្បាស់លាស់ណាស់ណោះអញ្ចឹងបានសំជាមេភូមិមែនព្រោះតែដឹងថាព្រះបទុមតាបុកទ្រង់វិន័យធរសច្ចៈធរលោបរិសុទ្ធឥតខ្ចោះបែបនេះហើយទើបខ្ញុំនាំប្រពន្ធកូនយកដង្វាយផ្សេងផ្សេងទៅថ្វាយព្រះអង្គម្ដាលខាងម្ដងណាទីណែអ្នកប្ដីមិញនេះទឿនខ្ញុំឥឡូវនៅបោបាច់ដំណើរទៀតថ្ងៃណាហើយណាចាំនិយាយអីតាមផ្លូវទៅល្មមចេញដំណើរហើយណាមែនហើយពីនេះទៅភ្នំខ្ជូលមិនចិត្តទេណាតែបងមិនភូមិបងទៅចាំខ្ញុំបងទៅតាមក្រោយព្រោះខ្ញុំចំណាំផ្លូវមិនសូវបានទេណាអូអញ្ចឹងហ៎បាទតាមពីក្រោយខ្ញុំមកណាបាទអញ្ចឹងបងក្នុងឱកាសបុណ្យភ្ជុំនេះខ្ញុំបកករណាទាំងពីរគ្រួសារសូមយកចង្ហាន់មកថ្វាយព្រះបទុមតាបុកដើម្បីជាផល្លានុសង្ឃបញ្ជូនដល់បុព្វការីជនដែលបានចែកឋានទៅហើយនឹងសូមព្រះបទុមតាបុកជួយប្រោះព្រំទឹកមុនចេញមង្គលសូមឲ្យបានសុខសេរីក្នុងគ្រួសារតរៀងទៅអ្វីដែលអស់ញោមញៀនប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចជាភិយោភពចុះនន្តិសន្តិបរังសុខังសុខដតីក្រៅពីសេចក្តីស្ងប់មិនមានឡើយសាធុសាធុសាធុអឺអូមិនមែនជាក្នុងឱកាសដ៏ប្រពៃនេះខ្ញុំព្រះករណាសូមព្រះបទុមតាបោះមេត្តាជួយប្រាញៀនរំពឹងគិតទោះទាយឲ្យកូនស្រីខ្ញុំព្រះករណាឈ្មោះសារិកាដែលធ្លាប់បានមកទីអាស្រមហើយព្រះតាបោះក៏ស្គាល់នាងដែរតាគូព្រៃនាងនៅដល់ណាទៅព្រោះនាងមានវ័យវឌ្ឍនាការកាន់តែច្រើនណាស់ទៅហើយចង់ឲ្យនាងមានគូសកលឆាប់មែនហើយក្មួយសារិកានោះមានរូបឆោមល្អប្រពៃណាស់តែដូចជាគ្មានអ្នកណាមើលឃើញសោះអស់កូនកំមុំអ្នកផងទាំងពួងសឹងតែមានប្តីអស់ទៅហើយហេតុនេះសូមព្រះតាបងជួយទស្សន៍ទេរំពឹងមើលតើគូព្រេងរបស់នាងមកដល់ហើយនៅឬក៏អាត្មាជាអ្នកត្រង់ធរជាអ្នកវៀងចាក់លោកីវិស័យអស់ហើយពុំគប់បីមកដឹងឮរឿងគ្រហស្ថបែបនេះទេប៉ុន្តែដោយហេតុថាញោមញាតទាំងអស់ធ្លាប់មានសទ្ធាជ្រះថ្លារាប់អានអាត្មាដោយស្មោះយូរមកហើយនោះអ
អាត្មាជួយរំពឹងមើលបន្តិចចុះតើដំណើរហេតុយ៉ាងណាបានជាសារិកាក្រមានគូព្រេងដូចគេម្លេះសូមទ្រង់ប្រពន្ធដល់កូនក្មួយផងចុះព្រោះនៅភ្នំខ្ជូលនេះខ្ញុំប្រការណាមិនដឹងជឿលើអ្នកណាក្រៅពីព្រះអង្គឡើយបើព្រះអង្គមានបន្ទូលយ៉ាងណាគឺពិតជាយ៉ាងនឹងហើយវិបស្សនារបស់អាត្មារំពឹងឃើញថានាងសារិកានឹងមានគូព្រេងមកដល់ក្នុងពេលឆាប់ៗនេះហើយគេជាអ្នកចេះដឹងមានប្រវត្តិជាអ្នកបួសត្រង់ធម៌តែបានសឹកលីចាក់ព្រះភ្នោះទៅជាបណ្ឌិតមានកិត្តិយសក្លាហានជួយសង្គ្រោះប្រជារាស្ត្រក្នុងភូមិពេលមានគ្រោះអាសន្នទៀតផងព្រះអើយគេជាបណ្ឌិតជាអ្នកក្លាហានជួយសង្គ្រោះភូមិស្រុកយើងផងតើគេមកពីស្រុកណាបើនៅក្នុងភូមិស្រុកយើងនេះគ្មានកូនចៃអ្នកណាបួសដែលគួរឲ្យសង្ឃឹមបែបនេះសោះអាត្មាក៏មិនដឹងដែរណែអញបើចាំព្រះបទុមតបោះត្រង់មានអំណាចស្វែងរកសច្ចធម៌និងយុត្តិធម៌ដែលការពីការលះបង់កិលេសតណ្ហាគ្រប់បែបយ៉ាងជាការប្រសើរប្រពៃមួយអំលើហើយគិតឲ្យជ្រៃជ្រះទៅគឺតាបោះនោះជាមនុស្សអត់ធំមិនអាចនិយាយថាលោកជាមនុស្សអត់ធំយ៉ាងនេះទៅវិញបានជាយើងថាលោកជាមនុស្សអត់ធំព្រោះរកប្រពន្ធកូនតាវងត្រកូលដូចគេមិនបានអំបានព្រះពុទ្ធជាអង្គម្ចាស់ស្ដេចក៏មានមហេសីមានរាជបុត្ររួចតបលាចេញទៅសាងព្រះភ្នោះចុះព្រះតាបោះមិនមិនរកប្រពន្ធកូនតាពុជពងដូចគេតើពាក្យរបស់សត្វស្លាប់ទាំងគូនោះខុសឬមួយត្រូវហេតុអីក៏ពួកវានិយាយបញ្ឆិតបញ្ឆៀងឲ្យអញយ៉ាងនេះតាបោះកុំជឿពាក្យសត្វស្លាប់ទាំងនោះឲ្យសោះវានឹងនាំឲ្យតាបោះដាច់សិលដាច់ថោដែលខំសន្សំជាយូរឆ្នាំមកហើយណែតាបោះចូលឯងពិចារណាឡើងវិញការពិតពាក្យសម្ដីរបស់សត្វស្លាបជាពាក្យប្រកបដោយសច្ចធម៌ទាំងអស់ឯងមិនទាន់ហួសពេលនឹងកសាងគ្រួសារបន្តពូជពង្សនោះទេគឺវាស្ថិតនៅលើភាពបរិសុទ្ធនិងស្មោះត្រង់នឹងចិត្តរបស់យើងបើឯងសឹកមានប្រពន្ធមានកូនហើយចាំមកបួសវិញជាការប្រពៃឯងលែងត្រូវសត្វស្លាបរិគុណថាជាមនុស្សឥតធម៌ទៀតហើយតាអញត្រូវដោះស្រាយយ៉ាងណាដើម្បីកុំឲ្យខុសទាំងផ្លូវលោកនិងផ្លូវធម៌ព្រមទាំងកុំឲ្យសត្វស្លាបជេរបញ្ឆិតបញ្ឆៀងឲ្យអញបានអ
ជួយផងកាលពីថ្ងៃភ្ជុំបិណ្ឌខ្ញុំប្រកាសរណាមិនបានទួលរឿងមួយថ្វាយព្រះអង្គទៅពេលនេះឆ្លៀតមកម្ដងទៀតបើមិនចង់ឲ្យនរណាដឹងទីខ្លាចខ្មាស់គេញោមមានការអីទៀតប្រញាប់និយាយមកព្រោះអាត្មាក៏មានរឿងមួយចង់សួរញោមវិញដែរខ្ញុំប្រកាសរណាសង្កេតឃើញថាមេភូមិមឿនដែលសំអយប្រគុណម្ចាស់ប្រទានពរជ័យនៅរាល់ដងតែងតែប្រកបសុខសានភិរមល្អណាស់អ្នកណាក៏ចូលចិត្តមេភូមិដែរនេះបញ្ជាក់ថាប្រគុណម្ចាស់ពិតជាមានបារមីខ្លាំងប៉ុកែមែនហេតុនេះខ្ញុំប្រកាសរណាចង់ឲ្យប្រគុណម្ចាស់ជួយធ្វើយ៉ាងណាឲ្យខ្ញុំប្រកាសរណាមានកូនដូចគេព្រោះតាំងពីបានគ្នាជាប្តីប្រពន្ធមកយូរឆ្នាំហើយពុំមានកូនមួយសោះពុំដឹងថាហេតុអីហេតុនេះខ្ញុំប្រកាសរណាចង់បានកូនមួយដើម្បីបន្តពូជពង្សវង្សត្រកូលដូចគេកុំឲ្យខុសនឹងច្បាប់ធម្មជាតិហើយកុំឲ្យខ្មាស់មេភូមិមឿនគេប្រុសដែរហេតុអីក៏គេមានកូនតើការចង់បានកូនដើម្បីបន្តពូជពង្សវង្សត្រកូលនេះជាការចាំបាច់សម្រាប់ញោមណាស់ទៅហើយក្នុងជីវិតមនុស្សប្រុសកូននេះជាការចាំបាច់ណាស់ក្រាបទូលបើពុំមានកូនមិនខុសពីថ្នោតកំបុតចុងនោះទេសូមអញ្ញោបានសម្រេចតាមសេចក្តីប៉ុនប្រាថ្នាចុះកាលពី30ឆ្នាំមុនក្នុងរាត្រីដែលមានព្រះច័ន្ទពេញបរមីទូលបង្គំបានភៀសខ្លួនចេញពីព្រះនគរដែលកំពុងតែមានខ្មាំងសត្រូវឈ្លានពានអស់ពេញមួយរាត្រីរហូតព្រឹកឡើងបានមកសាងភ្នួសពោះជាតបោះនៅក្នុងព្រៃភ្នំខ្យល់នេះដោយលះបង់គ្រប់បែបយ៉ាងក្នុងមួយជីវិតដើម្បីប្រាថ្នាស្វែងរកសច្ចធម៌និងយុត្តិធម៌ឲ្យឃើញទោះបីទូលព្រះបង្គំបានរៀនចេះចាំវិជ្ជាសិលសាស្ត្រនិងសិលសាស្ត្រគ្រប់បែបយ៉ាងពីសម្ដេចព្រះគ្រូដើមដែលទ្រង់ទើបតែចូលទីវង្គតនៅប៉ុន្មានឆ្នាំនេះក្តីក៏ទូលបង្គំពុំមានគំនិតសងសឹកចំពោះខ្មាំងសត្រូវណាដែរព្រោះទូលបង្គំយល់ច្បាស់ថាពីរមែងរងាប់ដោយការមិនចងពីគឺប្រាថ្នាសុំតែសុខចម្រើនក្នុងផ្លូវពុទ្ធចក្រតែប៉ុណ្ណោះឥឡូវដើម្បីកុំឲ្យខុសនឹងផ្លូវលោកនឹងច្បាប់ធម្មជាតិទូលព្រះបង្គំសូមលាចាកព្រះភ្នំចាប់ពីពេលនេះតទៅមួយរយៈសិនកាលណាទូលបង្គំកសាងគ្រួសារមានអ្នកបន្តពូជពង្សវង្សត្រកូលបានហើយនោះទូលបង្គំនឹងវិលត្រឡប់មកសាងភ្នំបន្តទៅទៀតទូលបង្គំសូមរយៈកាល10ឆ្នាំនឹងវិលត្រឡប់មកកាន់ទីនេះវិញជាដាច់ខាតបើទូលបង្គំនិយាយពំពិនសូមឲ្យវិនិច្ឆ័យអន្តរាយទៅតាមមហិទ្ធិឫទ្ធិនៃពាក្យសម្បត្តិក្នុងថ្ងៃនេះចុះយីអ្នកណាដូចជាព្រះបទុមតាបោះគឺយើងមែនហើយចម្លែកណាស់ទៅមែនទេតែព្រះបទុមជាអ្នកក្រងភ្នោះអមិនក៏ព្រះអង្គយើងមកបែបនេះទៅវិញឯងហ่าយកកន្ទេលមកក្រៅឲ្យឆាប់ឡើង
នៅក្នុងលោកនេះគ្មានអ្វីទៀងទាត់ទេពីមួយដង្ហើមទៅមួយដង្ហើមមានការផ្លាស់ប្ដូរជានិច្ចយើងជាព្រះបន្ទុំតបស់មែនតែពេលនេះយើងលាចាកព្រះភ្នោះវិញហើយព្រះអង្គលាចាកព្រះភ្នោះហេតុម្ដេចក៏ផ្លាស់ប្ដូរឆាប់រហ័សយ៉ាងនេះយើងបានរំពឹងគិតថាពេលនេះយើងត្រូវបំពេញកាតព្វកិច្ចចំពោះច្បាប់ធម្មជាតិមួយរយៈកាលសិនទើបវិលត្រឡប់ទៅសាងព្រះភ្នោះវិញគឺយើងត្រូវការកសាងគ្រួសារដើម្បីឲ្យមានអ្នកស្នងពងត្រកូលកុំឲ្យដាច់ព្រះអង្គចង់កសាងគ្រួសារដើម្បីឲ្យមានអ្នកស្នងត្រកូលជាការប្រពៃណាតែតើត្រង់បានរំពេញមើលឃើញនារីណាហើយនៅយើងមិនដឹងជាតរោកឯណាទេទើបយើងសម្រេចចិត្តចូលមករកឯងដើម្បីឲ្យឯងជួយគិតពីរឿងនេះស្ដាញ់ណាបើប្តីប្រពន្ធទូលបង្គំមានកូនឬក្មួយសាច់សាលហិតតើរានឹងស្ម័គ្រស្មោះលើកថ្វាយព្រះអង្គហើយតែនេះគ្មានសោះណែអ្នកប្តីមិនអ្នកប្តីឆាប់ភ្លេចម្លេះនាងសារិកាជាកូនក្រមុំមេភូមិមឿនមិនទាន់មានប្តីទេណាហើយរឿងនេះព្រះបទុមក៏បានដឹងដែរតែយើងចុះទៅតាក់តងសួរឲ្យព្រះអង្គទៅទេកុំទៅទីនោះអីព្រោះនាងសារិកានោះយើងបានទស្សន៍ទាយថានឹងមានអ្នកបណ្ឌិតចូលរួមជាគូព្រេងវាសនាដូច្នេះបើយើងសឹកហើយទៅរកនាងអ្នកផងនឹងរិះគន់ថាយើងទួទាយសម្រាប់ខ្លួនឯងយើងជាមនុស្សហត់ទឹកសម្លឹងការតែតាមការពិតនេះជាញាណវិបស្សនាដ៏ពិតប្រាកដតាមយាមក្រឡាមិនបំភ្លើសឡើយបច្ចុប្បន្នអីទេទូមកគុំមានមជ្ឈបាយហើយសូមព្រះអង្គកំប្រួយអ្នកណាមកនឹងខ្ញុំនាំដំណឹងពីលោកមេភូមិមកប្រាប់លបងគេលោកមេភូមិឲ្យមកប្រាប់លបងដល់ពេលត្រៀមស្បៀងសម្រាប់ពួកចៅនេះដូចជាគឺព្រះបទុមតបណាលោកបានចាក់សិក្ខាបទហើយអើតើលោកមេភូមិមានរឿងអីបានចំពោះឯងទាំងពីរតហេបតហប់ម្លេះលោកមេភូមិបានដំណឹងថាពួកចៅបានចូលមកភូមិខាងជើងតាមទំលំតែពួកអ្នកភូមិខាងជើងឲ្យស្បៀងមិនគ្រប់តាមកំណត់ពួកវាចាប់ប្រពន្ធចាប់កូនកមុំយកទៅជាចំណាប់ខ្មាំងឮថាថ្ងៃស្អែកនេះវាមកដល់ភូមិយើងហើយលោកមេភូមិផ្ដាំឲ្យគ្រប់គ្រប់គ្នាក្នុងភូមិយើងបានដឹងនេះជាទម្លាប់របស់ពួកចៅ500នោះមែនទេបើអញ្ចឹង
អ្នកស្រុកភូមិទាំងអស់ពិតជាលំបាកគ្មានសេចក្តីសុខទេមែនហើយព្រះអង្គបើអញ្ចឹងសូមព្រះអង្គយាងចេញពីទីនេះមួយរយៈសិនទៅចាំផុតពីថ្ងៃស្អែកចាំយើងត្រឡប់មកវិញយើងនឹងគិតគូរសាជាថ្មីត្រូវហើយព្រះអង្គតាមការពិតបើយើងមានស្បៀងអាហារឲ្យពួកវាតាមកំណត់នោះពួកវាពិតជាមិនធ្វើបាបពួកយើងទេសូមព្រះអង្គចាក់ចេញពីទីកន្លែងនេះសិនទៅស្បៀងយើងនោះមិនមែនទៅលោកមីក្រូមគឺខ្ទង់ខាងមុខតើនាងនេះស្អាតជាងគេទុកឲ្យយើងទៅក៏ដោយគ្រូខ្ញុំជួយជញ្ជូនស្បៀងមកលោកមេក្រុមក្នុងខ្ទមនេះអត់មានស្បៀងទេអត់ស្បៀងហ៎ពួកអ្នកស្រុកច្បាស់ជាមានផែនការឯងស្រួលហើយពួកឯងឆាប់នាំគ្នាដល់ផ្ទះឲ្យចាប់ភ្លាមបាទណរ៉ាដែរពួកយើងត្រូវចាញ់បរិភូមហើយហើយត្រូវព្រួយស្បអស់ទៀតពួកឯស្រុកភូមិនេះវាហ៊ានសម្ដាប់គ្នាយើងផងហ៎បញ្ជាគ្នាយើងទាំងអស់សម្រុកទឹកដីភូមិវាឲ្យខ្លាចទៅជាផ្ទះភ្លាមជប់សិនThank you.
ូនឯងដែលជាអ្នកនាំអ្នកស្រុកឲ្យប្រឆាំងជាមួយនឹងយើងណែអាមេចោះ500ឆាប់ដោះលែងពួកគេទាំងអស់នោះភ្លាមបើពួកឯងមិនព្រមតាមវិជារបស់យើងនឹងទៅស្លាប់ទាំងអស់គ្នាឥឡូវនេះចាំអង្គទៅលើខ្លួនឯងម្នាក់នឹងដែលហ៊ានបញ្ជាយើងធ្វើតាមឯងនោះឯងមើលទៅខាងនោះចាប់ខ្លួនទាំងអស់គ្នាអ្នកស្លៀមទុកឲ្យខ្ញុំម្នាក់ឯងអាចទប់ទល់នឹងពួកវាបានហើយដើម្បីសច្ចៈធម៌និងសេចក្តីសុខរបស់អ្នកស្លូតត្រង់សេនាសិលចូលទៅបង្ក្រាបពួកចោរទាំងនោះភ្លាមនេះជាមុនគេថាជាមនុស្សផងពួកឯងចូលធ្វើបានទេមិនចឹងចុះមកលោកអីអើកុំសើអីសំដែលស្លាប់ចឹងហើយពិតជាខុសឃើញមែនអីសំជាមនុស្សទេយើងបដូរស្លាប់ជាមួយនឹងឯងហើយសេឯងប៉ុណ្ណឹងសម្រាប់យូរមិនបានទេUh-oh.
ងសាងបាបកម្មគឺត្រូវទទួលកម្មយ៉ាងដូច្នេះហើយពួកឯងទាំងអស់គ្នាមើលចុះមេរបស់ឯងស្លាប់ហើយទម្លាក់អាវុធឲ្យយើងចាប់តាមស្រួលទៅអញ្ញាជាយោព្រះបន្ទុំអគុណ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 យោព្រះបន្ទុំជាយោអគុណជាយោអគុណណាជាយោខ្ញុំមកសុំបងលោកមេភូមិព្រោះថាភូមិយើងបានសុខសាន្តក៏ដោយសារតែព្រះគុណឧបការៈដ៏ធំធេងរបស់ព្រះបន្ទុំតាបោះដែរដូច្នេះខ្ញុំមកសុំស្នើលោកមេភូមិគួរតែលើកនាងសារិកាថ្វាយព្រះបន្ទុំជាភរិយាតែម្ដងទៅមែនហើយខ្ញុំក៏ប្រងនិយាយពីបញ្ហានេះដែរតែមិនដឹងថាព្រះអង្គយល់ព្រមឬក៏យ៉ាងណាទេយប់ថ្ងៃខែឆ្នាំមិនមិនចាំមនុស្សបោះពុំីហាស្ទុហោះទៅឆ្ងាយជីវិតផ្លាស់ប្ដូរអត់នឿយណាទុកសុខសប្បាយជាប្រចាំបោះទុំសារកាស្នេហាមុនពេលកន្លងផុតគ្រប់10ឆ្នាំបានកើតប្រុសមួយស្រស់ស្រណាជាអ្នករំចាំស្នងត្រកូលចាំទុកជាទូលទៅ
សុខទើបជាទុកបខ្ញុំព្រះករណាទាំងពីរនាក់ឈ្មោះចៅតាមកសុំថ្វាយបង្គំតាមបណ្ដាំរបស់ព្រះបទុមតាបោះដែលត្រូវជាឪពុកដែលបានផ្ដាំផ្ញើជាមួយម្ដាយខ្ញុំព្រះករណាឈ្មោះសារិកាអឺឯងទាំងពីរមកដល់ហើយចុះមកទៅម្ដាយឯងនឹងជាដូនជីតារបស់ឯងបានសុខសប្បាយយ៉ាងណាយាយតាក៏ស្លាប់អស់ហើយនៅតែម៉ែគាត់ក៏ចាណាដែរគាត់ផ្ដាំមកសួរសុខទុក្ខព្រះតបោះហើយផ្ដាំមកព្រះតបោះថានឹងមកលេងព្រះតបោះក្នុងពេលឆាប់ៗនេះតែឲ្យខ្ញុំព្រះករណានាំប្អូនមកមុនជីវិតអ្នកណាក៏ដោយមិនថាជីតាជាដូនរបស់ឯងឬរបស់អ្នកជាម្ដាយនោះទីសូមបីអាត្មាក៏ឋិតក្នុងធម៌អនិច្ចំទុកខាងអនត្តាមិនទៀងទាត់ឡើយដូច្នេះចូលអ្នករាល់គ្នាកុំតក់ស្លឹករន្ធត់នឹងសេចក្តីស្លាប់អុយសោះឯងទាំងពីរម៉ោនេះទាន់ពេលល្អហើយដែលអាត្មាមានឱកាសប្រាប់ឯងជាអ្នកបន្តមរតកស្នងត្រកូលរបស់អាត្មាឲ្យបានព្រោះអាត្មាជាពុទ្ធពងក្សត្រដែរបើអត់ពីអាត្មាទៅឲ្យមិនត្រូវធ្វើអ្វីឲ្យផ្ទុយពីអដំកតិរបស់អាត្មាដែលស្រឡាញ់នៅសច្ចធម៌យុត្តិធម៌នោះឡើយហើយឯងកុំប្រាថ្នាអំណាចឬបុណ្យស័ក្តិអីបើរបស់នោះមិនបានមកដោយសច្ចយុត្តិធម៌ទេហើយជៀសវាងកុំចងពីអាឃាតព្យាបាទទៅវិញទៅមកព្រោះតែរឿងបុណ្យស័ក្តិអំណាចឲ្យសោះម៉ែផ្ដាំថាកូនកូនធំហើយសំប្រែងគ្រូឲ្យដាក់ឈ្មោះពិតប្រកបឲ្យកូនទាំងពីរផងទៅបានគិតរឿងនេះហើយគឺឯងជាកូនបងនេះដែលមានកំណើតកើតនៅពេលព្រឹកមានជ័យមង្គលល្អឲ្យដាក់ឈ្មោះថាជ័យចុះឯងជាប្អូនកើតក្រោយគេតើកើតនៅពេលណាដែរខ្ញុំឮម៉ែប្រាប់ថាគេក៏កើតនៅពេលព្រឹកដែរអញ្ចឹងមានតែខ្ញុំឈ្មោះចៃដូចបងដែរមែនទេអត់ទេបើឯងពិតជាកើតពេលព្រឹកដែរឪមានឈ្មោះដាក់ឲ្យឯងផ្សេងគឺថាសួស្ដីគឺសួស្ដីនិងចៃមង្គលចៃនិងសួស្ដីឈ្មោះទាំងពីរនេះល្អប្រពៃហើយថារសារបងប្អូនទៅកុំឆ្លោះប្រកែកបែកបាក់សាមគ្គីគ្នាណានាំសត្រូវពីក្រៅគេមើលងាយព្រោះថាឈ្មោះទាំងពីរនេះឪបានបួងសួងឧទ្ទិសសុំពីព្រះពុទ្ធអង្គហើយទ្រង់ក៏ប្រទានចូលមកសន្ធិដ្ឋក្នុងញាណវិបស្សនារបស់ឪ
ហើយ
នាំគ្នាទៅជែកពីរឿងស្អីហ្នឹងហ៎អូខ្ញុំណាត់យ៉ាត3ថ្ងៃទៀតឲ្យទៅជួយបេះតសក់ទៅលក់នៅឯផ្សារព្រោះតសក់ផ្អែមខ្ញុំដល់ពេលបេះទៀតហើយអូអញ្ចឹងទេណាយ៉ាត ឯងកំភ្លេចទៅផ្សារជួយលោកជ័យទៅ
ណាស់ខ្ញុំសោយព្រោះលឺសូរវិញ្ញាសួរនឹងវិញ្ញាជ័យអត់កូនតពូជនឹងគេនឹងណាយ៉ាម៉េចអាជ័យអាសួរវាឡើងជាវិញ្ញាហើយណាតាឯងនឹងមាននឹកឃើញរឿងជាប់បន្ទាក់ជួជើងឡើងលើកាលពីលើកមុននោះដែរទេមិនភ្លេចទេលបងកាន់នោះលបងឯងតើដែលជាប់មកកណាត់ខ្លួននោះចំណែកខ្ញុំជាប់នៅក្នុងសំណាញ់តែទោះយ៉ាងណាក៏មិនភ្លេចដែរខ្ញុំរងចាំតែឱកាសដើម្បីសងសឹកតែប៉ុណ្ណោះណែអាគ្រូចបើនិយាយត្រូវនិយាយឲ្យចំសាច់រឿងប្រយ័ត្នណាឥឡូវគិតពីគំនុំសងសឹករបស់យើងវិញម្ដងគឺយើងត្រូវធ្វើយ៉ាងណាឲ្យវាទទួលទោសរងទុក្ខវេទនាដោយស្រោចច្បាស់វិញគិតទៅគ្រួសារយើងទាំងពីរអ្នកបងប្អូនអភ័ព្វណាស់បានគ្នាជាប្តីប្រពន្ធយូរហើយដែរតែគ្មានកូនគ្មានអីនឹងគេសោះមិនដឹងជាគិតដោះស្រាយយ៉ាងម៉េចទេបងកំប្រួយពេកអូនមានមធ្យោបាយមួយហើយមធ្យោបាយអីទៅប្រាំមកមើលមើលតើធ្វើយ៉ាងណាដើម្បីឲ្យបានកូនបន្តវងត្រកូលនឹងគេបើវាមិនកើតជាការអីទាំងអស់គ្នាអញ្ចឹងយើងគិតសុំកូនគេមកចិញ្ចឹមទៅមានតែមធ្យោបាយមួយនេះទេព្រោះយើងកាន់តែចាស់ចាស់ហើយបងខ្ញុំទៅមើលដំឡូងសិនចុះគិតទៅសុំគុណអ្នកណាទៅរឿងនេះគួរតែគិតឲ្យបានស្រួលបួលសិនព្រោះកូនកូនមិនចេះតែបានដោយកន្លងធေါ်ទាំងអស់នោះទេស្រួលមិនស្រួលយកមកនាំតែដំបៅដើមទ្រូងដូចពាក្យគេថាកូនដែលកើតមកហើយស្លាប់ទៅវិញនិងកូនដែលមិនទាន់កើតទោះជាលំបាកព្រួយយ៉ាងណាក៏មិនស្មើនឹងកូនដែលកើតមកហើយបង្កទុកលំបាកឲ្យឪពុកម្ដាយជាប់រហូតនោះទេនេះក្រំតាជាកម្រងទេអ្នកប្ដីព្រោះតែខ្លាចយ៉ាងនឹងហើយបានជាត្រំលំបាកដោយសពថ្ងៃនេះរហូតមកបងទៅពិនិត្យតាមរបងចំការសិនចាំត្រឡប់មកវិញចាំឆៃដំឡូងមានអ្វីប្លែកទេដំឡូងនេះឆ្ងាញ់ទេអូនមែនហើយបងពិសាទេដំឡូងនេះឆ្ងាញ់ណាស់យីសំលេងស្អីនោះយីបងកបៃពីណាចូលមកក្នុងចំការទៅសក់យើងខ្ទេចខ្ទីទៅសក់អស់ហើយហេកបៃពីណាគេលែងអាស៊ីយុបផ្ដេសផ្ដាអញ្ចឹងអ្នកអើយឯងចោលវានឹងស្អីបាត់ជា
ងចោលនឹងដុំថ្មនេះតាហេតុអីបានជាស្លាប់កើតតោះទៅមើលមើលនេះជាដុំថ្មដែលបងចោលដុំថ្មនេះតូចសោះហេតុអីបានជាក្របីនេះងាប់ហ៎បងជ័យមិនក៏ក្របីខ្ញុំងាប់ថាម៉េចនឹងជាក្របីរបស់ប៉ុកឯងហ៎ចុះហេតុអីបានជាបណ្ដោយឲ្យវាដើរផ្ដេសផ្ដាសពេលជប់ចូលមកបំផ្លាញចំការត្រសក់របស់ខ្ញុំចឹងមិនបានជាប៉ុកឯងមិនព្រមចងវាឲ្យបានត្រឹមត្រូវចង់បងអើលវាឲ្យរត់តែប៉ុណ្ណោះមិនដឹងជាយ៉ាងណាបានជាក្របីនេះងាប់ខ្ញុំមិនជឿសម្ដីលបងទេគឺលបងមានបំណងចង់សម្លាប់ក្របីខ្ញុំខ្ញុំត្រូវតែប្តឹងចៅក្រមឲ្យលបងសងក្របីខ្ញុំវិញត្រូវហើយតាមចិត្តឯងចុះទោះជាយ៉ាងណាខ្ញុំគ្មានបំណងសម្លាប់ក្របីឯងទេប៉ុន្តែយ៉ាងណាក៏ដោយស្អែកលបងគង់តែដឹងទេតាអស់លោកចៅក្រមកុំសង្ស័យត្បិតបញ្ញាជ័យម្ចាស់ចំការចោលក្របីខ្ញុំឲ្យមរណាគ្មានពិចារណារកខុសត្រូវខ្ញុំសុំឲ្យសងក្របីវិញតែជ័យទោមនិញរៀងញ៉ែញូវសូមលោកចៅក្រមកុំស្ងៀមនៅជួយរកខុសត្រូវឲ្យខ្ញុំផងខ្ញុំគ្មានគំនិតចោលក្របីបាក់ឲ្យខ្សឹងខ្សៃសោះឡើយហងចោលនេះគ្រាន់តែមានបំណងឲ្យវាប្រែខ្នងត្រឡប់ក្រោយខ្ញុំចោលនឹងដុំថ្មទូចពិតក្នុងយប់ងងឹតពីចំងាយហេតុអីក្របីត្រូវពោះធ្លីពាកប៉ក់និយាយមិនសមទីទោះសមមិនសមតាមមេត្រាអ្នកបានប្រហារក្របីគេត្រូវតែសងវិញកុំខ្នន់គ្នាកុំបាច់កិច្ចកែប្រែរកត្រូវក្រុមកាត់នេះមិនតំណងមិនតាមគន្លងចាស់ប្រដៅថាឲ្យខ្ញុំសងក្របបីទៅរឿងនេះអាស្រូវមិនសមសោះគេលែងក្របីមកទាំងជប់ជន់ត្រសក់ត្របខ្ញុំខ្ទេចអស់មិនដឹកមិនរកហេតុផលត្រូវខុសបែជាបន្ទោសខ្ញុំទៅវិញមិនដឹកចោទថាយើងលែងក្របីចូលទាំងរាត្រីជន់ពីពេញក្របីខ្ញុំដាច់ខ្ញុំខំដេញគូឲ្យទោមនិញឈឺចុកចាក់បើប៉ក់ក្រូចមិនលែងក្របីខ្ញុំប្រពន្ធប្តីសូមឆ្លៃប្រាប់ថាពិតជាមិនប៉ងសម្លាប់ក្របីនោះស្លាប់ដោយចៃដន្យត្រសក់ខ្ញុំថែទុកថ្វាយស្ដេចក្រូចប៉ក់មានល្បិចចង់បំភាន់លែងក្របីឲ្យចូលមកជន់
គួរដាក់ទោសទណ្ឌឲ្យតាមការរឿងនេះស្មុគស្មាញពន់ពេកក្តាត់យើងមិនដឹងកាត់ឲ្យយ៉ាងណាបើចង់ឲ្យច្បាស់សាលាការគួរតែនាំគ្នាទៅតក្តីទៅឯថ្នាក់លើទៅទៀតចុះមានមន្ត្រីខ្ពស់សេនាបតីឯយើងចៅក្រមលេងដឹងអីរឿងចៅក្របីស្លាប់នោះហើយបើតាមពាក្យអ្នកម្ចាស់ក្របីយើងសេនាបតីមិនកន្តើយថ្លឹងថ្លែងនឹងពាក្យចុងចម្លើយពិចារណាហើយសូមឆ្លើយថារឿងនេះត្រូវតែពញាជ័យស្រង់ក្របីទៅបោកវិញរាព្រោះបានចោលថ្មប៉មប្រហារតាមច្បាប់អញ្ញាថាត្រូវសងសេនាបតីកាត់មិនសមតាមច្បាប់ក្រិតក្រមចំកន្លងព្រោះខ្ញុំពិតជាគ្មានបំណងប៉ុនប៉ងប្រហារសัตว์នោះឡើយដុំថ្មប៉ុនកដៃជើងសោះមិនគួរសัตว์នោះវាខ្សិនខ្សៃនេះគឺជាចៃដន់ចង្រៃសូមលោកវិនិច្ឆ័យ